សួរសួស្តីខ្ញុំដេដេឥឡូវហ្នឹងគឺខ្ញុំត្រៀមទៅលេងកន្លែងរូងភ្នំដែលគេល្បីថាមានអ្នកស្នាក់នៅហើយនេះជាសន្តាគារដែលខ្ញុំបានដេកហើយយើងចេញពីសន្តាគាររៀបចំជិះឡានក្រុងទៅលេងទាំងអស់គ្នាហើយចុះពីឡានក្រុងយើងត្រូវជិះទូកទៀតណាហើយយើងជិះទូកមើលទេសភាពតាមផ្លូវមានរូងថ្មរូងភ្នំស្អាតស្អាតខ្លាំងមែនតើបើតែអត់ទាន់ទៅដល់ទេខ្ញុំគ្រាន់ឮគេនិយាយអញ្ចឹងណាអញ្ចឹងទៅមើលមួយខ្ញុំទាំងអស់គ្នាថាស្អាតមែនអត់ ហើយឥឡូវហ្នឹងគឺយើងបានមកដល់កន្លែងគេហើយយើងត្រូវទៅទិញសំបុត្រទីសំបុត្រដើម្បីជិះទូកទៅកន្លែងហ្នឹងអញ្ចឹងណាហើយសំបុត្រហ្នឹងពេលដែលយើងទិញហើយគឺគេមានមួយសេតមានរៀបចំបាយទឹកនៅលើទូកឲ្យយើងអញ្ចឹងទៅប្លែកអារម្មណ៍មួយខ្ញុំទាំងអស់គ្នាញ៉ាំបាយនៅលើទូកយើងអាចផឹកក៏បានញ៉ាំបាយក៏បានមួយអែមនៅលើទូកហ្នឹងតែម្ដងហើយឥឡូវមកដល់ហើយឃ្លានកាហ្វេក៏ទៅរកកន្លែងកាហ្វេក្នុងនេះក៏មានកន្លែងកាហ្វេឲ្យយើងដែរហើយកន្លែងមានកន្លែងអង្គុយចាំណាអង្គុយចាំតំណបានទូកមកទូកអីចឹងណា ហើយខ្ញុំមកតេស្តកាហ្វេនៅកន្លែងគាត់មួយឆ្ងាយ OK មកដល់អូមានអក្សរអង់គ្លេសមានអក្សរវៀតណាមមានអក្សរចិនទៀត Chinese នោះកូន order this one, yeah. យកទៅមុនណា Okay, this one how much? ហេហើយ ហើយអរគុណ cappuccino អាយ cappuccino តេស្តសិនថារសជាតិមិនដែរពីរសជាតិវិញគឺបាន50%ទេខ្ញុំញ៉ាំអត់សូវត្រូវមាត់ខ្ញុំទេព្រោះគេធ្វើចំណោះរៀងសាបសាបហើយល្វីងល្វីងទៀតហើយហ្នឹងខ្ញុំអត់មានកំងថាយកផ្អែម30%អីណាគឺកំងទូទៅតែក្រគេនៅនឹងគេចិត្តចិត្តញ៉ាំអញ្ចឹងហើយនេះជាផ្លូវដែលយើងទៅរកទូកទូកធំធំដើម្បីយើងជិះទៅកន្លែងរូងភ្នំហ្នឹងណា យើងដើរមកមុខបន្តិចនេះគឺមានកន្លែងក្រាស់ក្រាស់ប្រាស់ប្រាស់គេមួយដើម្បីឲ្យយើងបង្ហាញសំបុត្រគេហើយយើងដើរចូលមកព្រោះគេខ្លាចយើងអត់ទិញសំបុត្រគេហើយយើងចូលអញ្ចឹងណាហើយយើងចូលទៅទូកយើងលេងប្រមាណយើងចូលទៅកន្លែងហ្នឹងហើយតាមផ្លូវគេលក់កាអាលក់បន្តាលក់អីហើយភាគច្រើនគេលក់អាវធំធំអីចឹងខ្លាចនឹងក្នុងគេល្ងាហើយយើងចូលដល់ក្នុងទូកយើងយើងម៉ៅមកទូកយើងតែម្ដងយើងម៉ៅជីតែគ្រួសារយើងអញ្ចឹងណាបងអូន ហើយគេរៀប buffet មិន buffet គេរៀបរបៀបអាហារឲ្យយើងញ៉ាំមកឆ្ងាញ់ហើយមិនទៅដល់អាចឡើងទៅលើថតរូបបានភ្លាមណាលើនឹងទៅតែគេឲ្យឡើងមិនបានឡើងបានទៀតព្រោះអីគេខ្លាចថាចំកន្លែងណាដែលមានខ្យល់ច្រើននេះច្រើនគេហ៊ានឲ្យយើងឡើងឯងខ្លាចយើងធ្លាក់អីចឹងណាហើយឥឡូវហ្នឹងចាប់ផ្ដើមដល់កន្លែងមួយដែលទឹកនឹងហើយអត់សូវមានខ្យល់គេឲ្យយើងឡើងមកលើមើលទេសភាពហើយយើងថតរូបលេងជាមួយនឹងទេសភាពដូចជាភ្នំខ្ពស់ខ្ពស់ ថ្មដោះថ្មអីអញ្ចឹងបងអូនហើយអូយគឺស្អាតមែនតែតែម្ដងហើយបងអូននៅចំពោះអាហារនៅនេះគេធ្វើគ្រឿងសមុទ្រឲ្យយើងទាំងអស់បងអូនមើលនេះគ្រឿងសមុទ្រឲ្យយើងមួយសែនហើយរសជាតិប្រហែលជាបានធម្មតា60%ណាបើចំពោះខ្ញុំអត់បាន100%ទេព្រោះតាមតំបន់គេធ្វើផ្សេងផ្សេងគ្នាអញ្ចឹងណាតំបន់ខ្លះគេធ្វើរសជាតិប៉ុណ្ណឹងអញ្ចឹងអត់សូវត្រូវមាត់ខ្ញុំដែរហើយចំពោះទេសភាពវិញណា90%ហ្មងនិយាយមែនមកអែមប្លែកភ្នែកណាព្រោះលើកទី1ដែលខ្ញុំបានមកបានរបៀបថាយើងញ៉ាំអាហារលើទូកស្ដាប់ភ្លេងមើលទេសភាពរាប់ម៉ោងនៅនេះមិនមែនតិចម៉ោងទេជាយូរម៉ោងដែរក្នុងទៅដល់ណាហើយយើងមើលទេសភាពបែបចឹងអញ្ចឹងណាបងអូនហើយគេមានកន្លែងមួយទៀតឲ្យយើងចុះដើម្បីទៅជិះទូកកំសាន្តលេងជិះខាយ៉ាក់តែខ្ញុំអត់ជិះទេព្រោះម្នាក់20ម៉ឺនណាបងអូនថ្លៃដែរហើយអឺយើងអត់ជិះក៏អត់ទៅយើងចុះថតរូបកន្លែងហ្នឹងទៅហើយយើងឡើងបន្តទៀតទៅមើលរូងភ្នំដែលធំស្អាតហើយត្រជាក់ទៀតហើយឥឡូវបានថតទេសភាពនឹងអស់ចិត្តហើយគឺបន្តទៅលេងទៀតបងអូនណាបានចុះមកដល់កន្លែងហ្នឹងហើយគ្រាន់តែកាហ្វេញ៉ាំអត់ទាន់អស់ទេនេះចុះមកហើយគឺយើងដើរថតរូបតាមផ្លូវហើយយើងដើរមើលក្នុងរូងភ្នំហើយថតរូបលេងហើយយើងក៏បកទៅវិញហើយតាមផ្លូវហ្នឹងណាមើលទៅឃើញមេឃក្តៅឯងបើតែអត់ក្តៅទេណាក៏រៀងត្រជាក់ដែរព្រោះអាកាសធាតុនៅលើភ្នំអញ្ចឹងគឺត្រជាក់បងអូនហើយគេមាន map ឲ្យយើងមើលថាខាងក្នុងមានអីខ្លះហើយតាមផ្លូវគឺមានគេលក់របស់ឲ្យយើងហូបរហូតហើយកន្លែងណាក៏មានក្រែមដែរខ្ញុំនិយាយមែនប៉ុន្តែពេលដែលយើងហត់ហើយយើងញ៉ាំក្រែមទៅដូចធូរស្បើយច្រើនណាស់បងអូនអាហ្នឹងជីវិធីរបស់ខ្ញុំណា។ មានរបៀបអ្នកយាមអ្នកអីនៅនឹងដែរយាមមើលសុវត្ថិភាពពួកយើងអីចឹងណាបងអូនហើយចដាឡើងក៏រីខ្ពស់ដែរអត់ទាបទេអញ្ចឹងសូមប្រុងប្រយ័ត្នមែនតែនចំពោះចាស់ចាស់ហើយនិងក្មេងៗយើងឡើងទៅមួយតង់យើងសម្រាប់មួយតង់ទៅពេលយើងបាត់ហត់ក៏យើងឡើងទៅទៀតទៅនិយាយទៅពេលដើរលេងក៏មិនខំបងអូនណាគឺដើរតាមសម្រួលគឺក្តីសុខមែនតែនហើយឡើងមកដល់លើហ្នឹងគឺមើលមកក្រោមទៅឃើញទេសភាពសែនស្អាតហ្មងហើយដើរមកដល់ក្នុងរូងភ្នំបងអូនត្រជាក់ហ្មងត្រជាក់ឡើងស៊ើបហ្មងហើយខ្ញុំឃើញរូងភ្នំមានរបៀបថាវាជាលាអាងមួយអញ្ចឹងដូចលាអាងក្រោមដីកពិតនៅនេះអត់ទេណានៅពីលើភ្នំខ្ពស់ហើយបងអូនឃើញកន្លែងដកដកធ្លាក់ធ្លាក់អត់ហ្នឹងមិនមែនជារបៀបថាបគេចេញម៉ូតចឹងស្រាប់ទេណាហើយក៏មិនមែនគេទៅឆ្នៃដែរគឺជាដំណក់ទឹកបងអូនអើយដំណក់ទឹកដែលយើងដកមកតក់តក់ចេញចឹងមកក៏វាថាវាពូនខ្លាចទៅជាថ្មជាប់នៅនឹងចឹងដែរនេះជា guide ដែលគាត់និយាយប្រាប់ខ្ញុំខ្ញុំនិយាយតាមគាត់ទេបងអូនហើយដើរទៅគេមានចដាយើងដើរពាត់ជុំវិញទៅមើលកន្លែងទឹកទឹកធ្លាក់អីនៅក្នុងដែរចឹងណា OK ឥឡូវហ្នឹងនៅក្នុងលាងភ្នំអញ្ចឹងណាហើយយើងដើរមើលកន្លែងគេហ្នឹងគឺយើងគ្រាន់តែដើរពាត់មកជុំហ្នឹងហើយហើយហ្មងបន្តិចដែរអត់សូវច្រើនទេហើយកន្លែងគេក៏មានធុងសម្រាប់ដាក់ឲ្យយើងមួយមួយដែរអញ្ចឹងណាមានធុងមានអីចឹង Best. Look. ខ្ញុំគឺដូចជានាគដូចជានាគណាព្រោះមានកំពូលប៉ុន្តែក្នុងលក្ខ OK ហើយពេលដល់ឡើងមកដល់លើឡើយនេះគេមានលក់អីទៀតលក់វត្ថុអនុស្សាវរីយ៍ច្រើន Mua đi em 50.000 trước thôi. 40,000ដង 40,000 អូ OK កូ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  45ដង45 15,000និយាយទៅដើរមកតង់មកតង់មកគេមានអីលក់រហូតចុះតាមផ្លូវមកមកតង់មកតង់អញ្ចឹងណាឥឡូវអស់ហើយយើងដើរទៅក្រោមនោះទៅមើលកន្លែងស្ពាននោះប្រហែលជាទេសភាពស្អាត អរគុណសម្រាប់ទស្សនាវីដេអូនេះបងអូនកុំភ្លេចជួយ like subscribe ខ្ញុំផងណាអរគុណច្រើន។